សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងរៀនតាក់ទងជាមួយនឹងការប្រើប្រាស់ទៅលើ Not Tool សម្រាប់បងប្អូនដែលមិនទាន់បានជួយចុច Subscribe សូមជួយចុច Subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី Affinity Designer អូខេអញ្ចឹងសម្រាប់ Not Tool គេប្រើវាដើម្បីធ្វើការកែទៅលើចំណុច point ឬក៏យើងក៏អាច add ទៅលើ point ទៅលើ object ផងដែរឥឡូវឧទាហរណ៍ខ្ញុំធ្វើការបង្កើត object មួយជាចតុកោណកែងខ្ញុំ click ទៅលើ rectangle មកអូខេខ្ញុំ click ទាញវាទីរបៀបនេះអូខេអញ្ចឹងបើសិនបើករណីដែលយើងចង់ធ្វើការទៅលើ point នេះ point ជាមួយនេះយើងចង់សេរីវាទាញវាបត់បែនដើម្បីបង្កើតរូបរាងធរណីមាត្រដែលយើងចង់បានអញ្ចឹងគឺបើសិនបើយើងប្រើទៅលើនេះនៅពេលណាយើង click ទាញវាគឺវាទៅទាំងអស់អញ្ចឹងទេវានៅតែរក្សាទ្រង់ទ្រាយដើមវាជាចតុកោណកែងដដែលឃើញអត់អញ្ចឹងដើម្បីយើងកែវាបានលុះត្រាតែយើងប្រើប្រាស់ទៅលើ Not Tool ក៏ប៉ុន្តែដើម្បីប្រើប្រាស់ទៅលើ Not Tool បានលុះត្រាតែយើង convert វាមានន័យថាយើងបដូរវាពី object ធម្មតាជា shape ទៅជា curve ចឹងយើង click លើវាមកនេះយើង click កន្លែងនេះគេដាក់ថា convert to curve ចឹងយើង click លើវាមកដល់ពេលណាយើង convert វារួចយើងឃើញ point វាដូចជាការ៉េរបៀបនេះអញ្ចឹងគឺយើងអាចប្រើប្រាស់ទៅលើ Not Tool បាននេះយើងឃើញ click ទៅលើ Not Tool មកហើយបើសិនបើយើងចង់កែវាយើងគ្រាន់តែធ្វើការ click លើវាមកហើយទាញវាឃើញអត់ទាញទៅតាមជ្រុងដែលយើងចង់បានរូបរាងមិនគឺយើងទាញវាមកហើយយើងអាចធ្វើការបន្ថែមទៅលើចំណុច point នេះជាយើងគ្រាន់តែធ្វើការ click លើវាមក click ទៅលើកន្លែងណាយើងចង់ថែមឃើញទេគឺបន្ថែមមួយខ្ញុំចង់បន្ថែមកន្លែងនេះទៀតគឺយើងបន្ថែមវាហើយបើយើងចង់ធ្វើការលុបវាយើង click លើវាមកហើយយើងចុចទៅលើ delete key មកគឺវាធ្វើការលុបតែម្ដងឃើញអត់អានេះខ្ញុំចង់ដែរអូខេឥឡូវខ្ញុំធ្វើការបន្ថែមវិញយើងបន្ថែមវានៅកន្លែងនេះអូខេបន្តមកទៀតគឺយើងអាចសេរីទៅលើ curve នឹងមានន័យថាទៅលើជ្រុងនឹងចង់ឲ្យវាកោងរបៀបម៉េចគឺយើងត្រូវតែសេរីលើវាយើងគ្រាន់តែយក cursor click ទាញវាមកនេះជិះវាចេញដៃយើងចឹងយើងអាចសេរីដៃវាយើងពុតពេនទៅតាមរូបរាងយើងចង់បានឃើញហើយបើសិនបើយើង click កន្លែងនេះគឺវាមានជ្រុងនេះរវាងអានេះហើយអានេះចុះបើសិនបើយើង click វាពីរដងគឺវាត្រង់វិញណាម្ដងទៀតគឺវាចេញដៃយើងឥឡូវខ្ញុំ click វាខ្ញុំដូរវាមកសិននេះចេញដៃយើងចាឥឡូវយើងមើលម្ដងទៀតអញ្ចឹងបើសិនបើយើងចង់ឲ្យវា curve នេះនេះគឺវា smooth នេះវាមានដៃសងខាងបើសិនបើយើងចង់បានតម្រង់វាជាជ្រុងshape របៀបនេះគឺយើងគ្រាន់តែ click វាមក click វាពីរដងនៅលើហ្នឹងមកឃើញគឺវាបត់អញ្ចឹងតែបើសិនបើយើង click ពីរដងនៅកន្លែងហ្នឹងគឺវាបដូរមកដើមវិញឃើញវាមានដៃឲ្យយើងកែហើយបើសិនបើយើងកែតែមួយចំហៀងឧទាហរណ៍ខ្ញុំកែជ្រុងនេះអញ្ចឹងគឺខ្ញុំ click លើវាមកហើយដៃរបស់យើងគឺយើងចុចទៅលើ Alt key ជាប់ជួយយើងសេរីដៃវាហ្នឹងបានអញ្ចឹងគឺយើង lock មួយចំហៀងនៅកន្លែងនេះឥឡូវឧទាហរណ៍ខ្ញុំចង់កែដល់នេះអានេះខ្ញុំចង់ទុកវាដដែលអញ្ចឹងខ្ញុំ click លើវាមកខ្ញុំចុច Alt ជាប់ហើយ click លើវាឃើញទេអូខេសេរីមិនក៏បានដែរហ្នឹងអូខេឥឡូវមួយទៀតយើងចូលទៅតាមចំណុចនេះអញ្ចឹងអានេះគឺវានេះគេដាក់ shape គឺវាជ្រុងរបៀបនេះវាមានជ្រុងតែបើយើងចង់ឲ្យវា smooth យើងគ្រាន់តែ click លើវាមកនេះ click ឡើងនេះវាចេញមក smooth វិញអូខេហើយយើងបន្តទៀតបើសិនបើកាន់តែយើងចង់ធ្វើការបន្ថែមទៅលើ point នៅកន្លែងណាមួយយើងគ្រាន់តែ click លើវាមកគឺវាបង្កើត point ឲ្យយើងខ្ញុំចុច Ctrl C ដើម្បី back មកវិញឥឡូវឧទាហរណ៍ថាខ្ញុំចង់ធ្វើការបង្កើតចំណុចនៅកន្លែងនេះចន្លោះនេះចំកណ្ដាលនៅកន្លែងនេះរវាង point នេះហើយនិង point នេះយើងគ្រាន់តែ click លើវាមួយមកចុចទៅលើ shift key click ឡើងនេះចឹងយើងប្រើនេះគេដាក់ split curve click លើវាមកគឺវាបង្កើតcurve កន្លែងចំណុច point ហ្នឹងមួយទៀតឃើញទេហើយបើសិនបើយើងចង់សេរីវាគឺយើងប្រើដៃទាញដៃហ្នឹងមកសេរីអូខេឥឡូវខ្ញុំលុបវាវិញគឺខ្ញុំគ្រាន់តែធ្វើការ click ទៅលើ delete key យើងចូលមកចំណុចមួយទៀតអានេះគឺយើង break curve យើងបំបែកវាឥឡូវឧទាហរណ៍ថា
នេះវាជាប់គ្នាវាបិទមានថាវាបិទចិត្តខ្ញុំចង់បបែកនៅកន្លែងនេះខ្ញុំคลิกកន្លែងនេះមកហើយខ្ញុំចុចកន្លែងនេះយកពាក្យថា brick curve คลิกលើវាមកគឺវាដាច់ចេញពីគ្នានេះឃើញហើយបើយើងចង់ភ្ជាប់គ្នាវិញយើងគ្រាន់តែคลิกលើវាមកទាញដាក់ជាប់chứគឺវាជាប់គ្នាវិញនេះឃើញឬក៏យើងបបែកវាយើងមានកន្លែងមួយគឺបបែកនេះ brick curve មួយទៀតគឺជាន់ខ្ញុំคลิกវាពីរចឹងមកមានកន្លែងមួយទៀតគឺជាន់នេះជាន់ curve ឃើញអូខេអញ្ចឹងអាហ្នឹងគឺតកតងជាមួយនឹងការប្រើប្រាស់ទៅលើ not tool ឥឡូវខ្ញុំ select បើយើងដូរមកនេះវិញគឺយើងសេរីនេះចេះវិញវាអត់មាន point ដើម្បីយើង click ដើម្បីសេរីទៅលើ point នីមួយៗបានតែបើសិនបើយើងប្រើប្រាស់ទៅលើ move tool ខ្ញុំលុបចេញសិនឥឡូវខ្ញុំប្រើប្រាស់ទៅលើpen tool អញ្ចឹង pen tool នេះគឺប្រើដើម្បីធ្វើការបង្កើត curve ដែរអញ្ចឹងគឺយើងមិនបាច់ចាំ convert វាទៅជា curve ទេអញ្ចឹងបើសិនបើករណីយើងចង់សេរី point គឺយើងគ្រាន់តែ click លើវាមកចូលមក click ទៅលើ not tool នឹងមកអញ្ចឹងវាមាន point ស្អាតឲ្យយើងតែម្ដងនេះគឺយើងអាចសេរីវាឃើញយើងចង់ថែមវាយើង click កន្លែងណាយើងចង់ថែមមកហើយយើងសេរីវាយើងចង់ផ្ដាច់ចង់អីគឺយើងមាន option នៅខាងលើស្រេចតោះនេះអញ្ចឹងគឺយើងចង់ឲ្យវាមានជ្រុងយើង click វាម្ដងទៀតមកឃើញយើង click វាពីរដងវិញគឺវា convert មកកោងមក smooth វាអញ្ចឹងវិញអូខេអញ្ចឹងសម្រាប់មេរៀននេះគឺយើងបានរៀនតកតងជាមួយនឹងរបៀបនៃការប្រើប្រាស់ទៅលើ not tool នៅក្នុងកម្មវិធី Affinity Designer សូមអរគុណសូមជម្រាបលា